តែពេលនេះអានេះជ្រូកបងប្អូនជ្រូកកសិដ្ឋានជ្រូក village ហើយជ្រូកវាដឹងអីវាដឹងថាហែសបាយសបាយទៅណាតែតាមពិតនោះម្ចាស់ពងវល់នឹងគិតស្អីខ្លះទេជួយណាជួយណីទេនោះចាប់ដាក់ធុងយកទៅខ្វាយយកទៅនេះហើយយកទៅជួញហើយជួញដូរហើយពួកដំណាក់កាលនេះហើយទុកទៀតមានតែជ្រូកខ្លាចតែឈឺជ្រូកខ្លាចតែងាប់អញ្ចឹងណាបើអត់ទាន់ចេះយើងឲ្យម៉ៅទៅណាទៅណីទៅបានគ្រាន់ដោះជីវភាពពូលិចអស់ហើយនឹងមេទៀតគេមកហើយណាគឺជាស្រាទំពាំងបាយជូរខ្មែរជំនួយដល់សុខភាពសរសៃឈាមរត់ស្រួលជំនួយដល់បេះដូងពៅសាច់ដុំឲ្យមាំមួននិងគេងលក់ស្រួលហើយប្រឆាំងនឹងជំងឺមហារីកនិងទឹកនោមផ្អែមផងដែរបងប្អូនទាំងអស់គ្នាហើយសម្រាប់អ្នកដែលចូលចិត្តហាត់ប្រាណវិញមុននឹងហាត់ប្រាណផឹកតែមួយកូនកែវមុននឹងហាត់ប្រាណគឺកម្ដៅសាច់ដុំធ្វើឲ្យយើងបែកញើសចេញហើយកាលណាដែលបែកញើសចេញគឺចេញជាតិពុលនៅក្នុងខ្លួនយើងទាំងអស់បងប្អូនទាំងអស់គ្នាពិតជាល្អមែនទែនសម្រាប់នារីយើងវិញធ្វើឲ្យមរដូវមកទៀងសាច់សភ្លឺថ្លាគេងលក់ស្រួលហើយមានច្រើនទៀតបងប្អូនទាំងអស់គ្នាប៉ុន្តែខ្ញុំរៀបរាប់តែប៉ុណ្្នឹងសិនហើយល្អបំផុតគឺសម្រាប់អ្នកដែលចូលចិត្តហាត់ប្រាណដូចខ្ញុំជាដើមមុននឹងពេលដែលខ្ញុំហាត់ប្រាណគឺខ្ញុំផឹកមួយកូនពែងដើម្បីកម្ដៅសាច់ដុំរបស់ខ្ញុំនៅពេលដែលផឹកបានត្រឹមតែ2នាទីគឺមានអារម្មណ៍ថាបែកញើសចេញមកក្រៅការបែកញើសចេញមកក្រៅគឺជាការបញ្ចេញជាតិពុលបងប្អូនទាំងអស់គ្នាហើយខ្ញុំផឹកជារៀងរាល់ថ្ងៃផងដែរបងប្អូនទាំងអស់គ្នាហើយតម្លៃគឺសមរម្យមែនទែនស្រាទំពាំងបាយជូរខ្មែររបស់យើងនេះគឺ